มีสุบอมโอนี่คือจีหางเชงเนี่ยในไงตีประมาณขายมีตัวนักชนะปีปอมาเป็นบุญไงที่พายจะเป็นการผมเจอผมชัวครั้งต่อปีตำไหลมีทะเลทะเลจครั้งไปยังเกิดในคงหลวงปีโรยไงก็มีการเจงวิพิจารณ์ประธานประเทศตะเลือบรรดาสังคมบริบทในการเชียร์รอไปแต่มีทะเลยืนชนะเมื่อมีการเจงวิพิทำให้ไอทะเลเราต่อเติมสองตรมปีโรยตลาดเชียงในคงบัญชีหรือก็ใบโรยตลาดเชียงในคงบัญชีพอต่อมาก็บัตเตอร์มอมีต่างอันต่างให้ยืนก็เคยมีหลายทั้งต่อมาจะมีทะเลยังก็มีเคยการพิกรแบบนั้นเอาไว้แต่มีปัญหาจราจรแต่เลยการพิกรแบบนั้นพิจารณาคือมีปัญหาแต่เลยเนี่ยแต่ก็ติงมีแต่ไปมีผมน้องจ้องอยู่ตรงนี้ในขนมเหยียบไปใกล้หรือก็จีนเนี่ยวินิโยแต่ตามสักปอมเมียนได้เก็บซับสายรูดรัวทำมีบานลางคลังขณะใดมีเธอในขนมไหลก็ปูหายก็ติงเลยแล้วไปได้จีปัญหาแล้วไปได้ปูกอบซับสายเนี่ยถ้าก็เติมแต่ติงอย่างนั้นก็เธอการลุจริงอย่างนั้นเนี่ยกลายเป็นคำลุแต่ขาดอย่างนั้นเนี่ยคลาสยุมเนี่ยคลาสไซเนี่ยคลาสเตยจีเรื่องถ้าจะการช่างเบาหน้ามืออย่างเดียวถ้าเป็นแมนแทนได้ยังเธอโยปีกระดาษศาสตร์ยังเธอโยมปีปอมเมียนยังเธอสกอมปีปอมเมียนแล้วที่อยู่มีจุดมาโปนั่นในขนมเปย์ปัจจุบันนี้มีคือจีดำน้ำคือโครงการซ้อมเลยสำหรับระยะเปย์เวงบินจะให้ปีปูโกยุบายระบาดธนิกิกันดาต่างอ๋อเวิร์ตลอดหมดการดำน้ำต่างกับแต่ได้การดำน้ำต่างกับแบบนั้นทัดเนื้อเลือเศรษฐกิจไปช่วยในการบำรุงประดังจริงหมดในการบำรุงประดังจริงหมดวินึงมันต่อถวยมีหลายทลายจีหลายนึงมันก็แบบปูการสมานระบบเนี่ยต่างออกนี่ก็ทำมานะปีปูการชี้ก็ระบบบรรดาแต่ในเกียร์ตู้แตงปีพวกโลกรวมดังสามวันกินเลยแต่สาหายกินเลยแต่ดังก็ทำมีหนึ่งมีการล้างดำไหลคลังปูเนี่ยแต่บอกปมลอยต่างออกน้องกับปงแต่ผมบอกติงเมียให้สแนปเนี่ยแต่ไพ่ปลุยของปีเปวลีหรือก็ไพ่ปลุยจะทำการโยกในปอมเบียนกับปงแต่ลูกมีระบบกลุ่มหนึ่งพิภพโลกขนมเปย์ปัจจุบันคือเจสังเกตเฮรัยเมทัลคือเจสังเกตรูปไปบานในยังเคยการแถลงจบในรูปไปบานระบบพิภพโลกด้วยนี้สมัยการตัวยกปอมเมียนยกหมอกวิเพียสมัยการตัวยกปอมเมียนยกหมอกปิชานะต้องโยงอ่อยเมียนการปราแต่ในเศรษฐกิจได้ยังอายุวังเวงโดยประทัดไม้บานในสิ่งจำเป็นโดยได้ขยมพลจมีจูนกลองมองจังสมัยปอมเมียนงานที่ยังใหญ่เรื่องปีงานที่ยังใหญ่ปีภูมิศาสตร์อยู่บ่ายเด้แต่ได้ยังใหญ่ปีโกอยู่บ่ายเศรษฐกิจที่ว่ายังใหญ่ปีการดำเนินอัตราการแต่เลยกับใจเตี้ยเลยจะกับพบอังเลยวิกระพงระบานจับไปได้เพราะนั้นจึงยุคในการดำเนินการประมีบานการถ่ายที่ปียังนิยมปีเมียได้พลบการล้างกระปุกแล้วปัจจุบันที่บิดทะเลปีมาบิดทะเลเราแต่มาพี่ร้อยในดำเนินการล้างกระปุกเราบอกวิ่งรอบตั้งปีใครแม่กระดามตาดำนาบอกวิ่งตื่นชีแบบนั้นให้วิกระพงแต่ทัดในขนมติดได้มวยน้ำมูลแต่ดอเรื่องราวต่างๆนี้ยังก็ในยามปีดำไหลมีสันให้สำหรับ support หนึ่ง resistance ยังหนึ่งจะมีจุดมองโป้ในจงวิดีโอสำหรับดำไหลมีในขนมเปย์ปัจจุบันโชว์ในขนมดำไหล$500มา$800ในขนมบัญชีโดยได้ขนมจุ่มยาธาห่างเชงมีหรือก็ดำไหลมีเวียนสบายสติงหลายหมดดำไหล$400ในขนมบุยเอาวิ่งแต่ต่อปีมีการแถลงปีปูตุ่มโนในเนี่ยติ้งตุ่มโนในเนี่ยได้ชื่อเจ้าในดำไหลมีในแต่มีกรอนในปัจจุบันดำไหลมีในขนม ETF หรือการช่วยโดยขนม forex back position จะเนี่ยได้ช่วยโดนนั่นแหละยังเคยไอ้ดำไหลมีเป็นปฏิบัติตัวแต่ดำไหลการมีดมเป็นประกอบในแต่มันต่อการหลังจำได้ยังคือจำได้เรื่องม้อมให้คือจำได้เป็นใจกระเตะได้ยังไงนั่นดำไหลการในมีดมระบบพิภพโลกในแต่มันต่อการหลังมีได้กับพงแต่เคยแถลงดำไหลคือมีได้มีแถลงตามประปอน ETF หรือก็forex ในการช่วยโดนได้สำหรับดำไหลแบบนั้นเธอในขนมไหล$5,280จุด58เซนในขนมมือดำหลัง$5,280จุด58เซนในขนมมือดำหลังเอาคือ$4,350จุด10เซนในขนมมือเอา$4,350จุด10เซนในขนมมือเอากรัมคือ$139จุด86เซนในขนมมือกรัม$139จุด86เซนในขนมมือกรัมกิโลคือ$139,860จุด11เซนในขนมมือกิโล$139,860จุด11เซนในขนมมือกิโลนี่คือจีดำไหลมีในขนมไทยตีประใบไข่มีตนาชนปีปอมมาไปประมวยได้มันต้องพิจารณากับพงศลันสล้อตามระยะการเจนบอกชีก่อประต่อปีมีจับตามแถลงนั่นนี่คือจีรูปเพียบมวยได้บางปนไหนมือเคยมันปีเป็นตุสันตุในเป็นตุประดอลลาร์ในกรุงเวียง100ไงแต่ปัจจุบันโชว์ในกรุงดำไหล100จุดโซนประปีเป็นตุรอบตกท่าจีนั่นในการเป็นตุครั้งประต่อปีสังเกตในร้องบานจับตามตุหมดอันนี้คือจีนั่นในการหรือก็จีดำไหลระบบเมียในกรุงระยะปี100ไงได้มีบานแถลงจอแต่กราวในดำไหลสปอร์ตเรื่องมองบริมวยจมูกได้จีจำได้มีการบารมคลั่งสมัยการปัดสังเกตมือนี่จังขยมต้องอย่างปีดำไหลปัดสังเกตนั้นสมัยในต่างออกนี่แต่ดองกระอิงโลทวีอาช่วยตลอดเลยจัดระบบในต่างออกนี่แต่ถ้าเหม็นเต้นตั้งปีบัวหลุมมีมักขยมกับบ้านจะเบียดจูนนะถ้าวิคือจีราชการในการศึกษาหรือการติ่งหรือการวินิโยสำหรับระยะเปย์ไว้มาต่อติดจังเลยเปย์แต่มีการทะเล
ជាជំរុញខ្ញុំមានការទិញក្នុងពេលបច្ចុប្បន្នខ្ញុំនៅតែទិញដែរយើងនិយាយអំពីខ្លួនឯងអ្នកខ្លះក៏បានសួរថាតើមានធ្លាក់ដល់កម្រិតណា4200ក្នុងពេលបច្ចុប្បន្នជា support នៅក្នុងកម្រិតទៀតតែមាសនឹងមិនទៅដល់នឹងទេវានឹងត្រូវបន្តការជួញដូររបស់វានៅក្នុងរង្វង់4400និង4600ហើយនៅក្នុងកម្រិតគឺខ្ពស់គឺ$4900នៅក្នុងមួយអោនពីព្រោះបច្ចុប្បន្នមាសមិនមានលទ្ធភាពក្នុងការបំបែកតម្លៃទេឥឡូវយើងនិយាយអំពីការធ្លាក់ចុះរបស់មាសនៅពេលដែលកំឡុងពេលដែលមានវិបត្តិដូចវិបត្តិអញ្ចឹងតើវាជាវិបត្តិដែលមាសនឹងធ្លាក់ទៅរហូតឬក៏បែបណាមាសបានហក់ឡើងទៅដល់តម្លៃ$5405នៅក្នុងមួយអោនកាលពីខែមករានៅក្នុងឆ្នាំនេះអ្នកណាចាំបាននៅក្នុងស្រុកខ្មែរគឺលក់រហូតដល់ទៅ$680លក់លើតម្លៃរហូតដល់ទៅ$20ទៅ$25អញ្ចឹងមាសឡើងរហូតដល់ទៅ$5405នៅក្នុងមួយអោនជាប្រវត្តិសាស្ត្រដែលឡើងខ្ពស់បំផុតមិនធ្លាប់មានទេហើយតម្លៃមិនធ្លាប់មាននេះត្រូវបានគេព្យាករណ៍ថាលោហៈនេះគួរតែឡើងបន្ថែមទៀតរហូតដល់មានការទុះទាយអ្នកខ្លះទុះទាយ$1000ស្ថាប័នមួយចំនួនជាស្ថាប័នឯកជនឬក៏វិស័យធនាគារពាណិជ្ជឬក៏ស្ថាប័នធំៗដែលជាផ្លូវការធំៗគេទុះទាយនៅក្នុងរង្វង់$600ទៅ$700ជាងនៅក្នុងមួយជាអានេះគឺជាការព្យាករណ៍របស់ពួកគេនៃដំណើរមាសនៃការព្យាករណ៍ក្នុងរយៈពេល5ឆ្នាំដោយផ្អែកទៅលើមូលហេតុជាច្រើនដែលយើងយកមកនិយាយមកវិញតែបច្ចុប្បន្ននេះវាធ្លាក់នៅក្នុងរង្វង់$4300ទោះបីជាថ្ងៃស្អែកវាឡើង$4400យើងនិយាយត្រឹមនឹងចុះជាងនិយាយត្រឹម$4400គិតជាភាគរយគឺ20%ពីចំណុចកម្ពុជានៅនៃការនេះមិនមែនត្រឹមតែតម្លៃមាសទេសូម្បីតែតម្លៃប្រាក់ក៏ដូចគ្នាដែរតម្លៃប្រាក់ឡើងរហូតដល់ទៅ$115នៅក្នុងមួយអោនហើយបច្ចុប្បន្ននៅក្នុងរង្វង់$70នៅក្នុងមួយអោនវាធ្លាក់រហូតដល់ទៅ40%តម្លៃប្រាក់និងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នវាធ្លាក់តាមលំហូរសាច់ប្រាក់ចេញលក់យកចំណេញនិងនៅពេលដែលមានវិបត្តិលំហូរសាច់ប្រាក់ចេញពីការវិនិយោគ ETF ឬក៏ Forex ការទិញដូរការជួញដូរហាងឆេងនៅលើប្រព័ន្ធ digital និងសាច់ក្រដាស់ដែលមានការដំឡើង margin នៃការជួញដូរផងហើយមនុស្សចាប់ផ្ដើមដកប្រាក់ផងសម្រាប់ដកលុយចេញពីការជួញដូររបស់ Forex ឬក៏សាច់ប្រាក់នៅក្នុង ETF ហ្នឹងគឺកើតតាមរយៈការលក់ចេញរបស់អ្នកលេងធំដើម្បីយក profit បច្ចុប្បន្នមាសឬក៏ប្រាក់ហ្នឹងត្រូវបានគាំទ្រដោយតម្រូវការពិតប្រាកដរបស់វាបើយើងមើលទៅយើងគិតថាប្រហែលជាមាសនឹងប្រះបាក់ជើងមានអ្នកខ្លះព្យាករណ៍ថាស្ថានភាពសេដ្ឋកិច្ចមានអ្នកខ្លះគាត់និយាយបែបនេះនិយាយបែបនោះប៉ុន្តែអ្នកទាំងអស់នោះមិនបាននិយាយអំពីតួលេខនៃការវាស់វែងពិតប្រាកដឲ្យអ្នកទាំងអស់គ្នាស្ដាប់ទេកន្លងមកអ្នកដែលមើលវីដេអូតទៅជាមួយបំណុលអ្នកដែលមើលវីដេអូតទៅជាមួយនឹងសេដ្ឋកិច្ចអាចទៅមើលវីដេអូរបស់ខ្ញុំដែលខ្ញុំបង្ហាញឆាតស្ទើរតែទាំងអស់នៃទិន្នន័យឬក៏ស្ថិតិនៃសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នសហរដ្ឋអាមេរិកក្នុងមួយថ្ងៃចាយលុយ$3000លានទៅលើបំណុលជាតិនៅក្នុងពេលបច្ចុប្បន្នណាខណៈដែលបំណុលសាធារណរដ្ឋរបស់សហរដ្ឋអាមេរិកកើនឡើងរហូតដល់ទៅ39 trillion ជាងហើយនៅក្នុងឆ្នាំនេះឬក៏ចុងឆ្នាំនេះអាចនឹងឡើងរហូតដល់ទៅ40 trillion មួយថ្ងៃចាយលុយ$3000សម្រាប់តែការបង់អត្រាការប្រាក់នោះទេហើយការចំណាយរបស់សហរដ្ឋអាមេរិកគឺជាង1 trillion គ្រាន់តែបង់ទៅលើថ្លៃបំណុលក្នុងមួយឆ្នាំ1 trillion ជាងកំពុងតែមាននិន្នាការនៅក្នុងរយៈពេល5ឆ្នាំគឺឡើងរហូតដល់ទៅ2 trillion ហ្នឹងនេះគឺជារឿងដែលមានសារៈសំខាន់បំផុតដែលយើងត្រូវយកមកជជែកអំពីតម្លៃមាសពីព្រោះសហរដ្ឋអាមេរិកនឹងក្លាយទៅជាគំរូឬក៏ជាអ្នកដែលនឹងនាំអាចគេតម្លើងអត្រាការប្រាក់និងទម្លាក់អត្រាការប្រាក់នៅពេលដែលសហរដ្ឋអាមេរិកទម្លាក់អត្រាការប្រាក់ពិភពលោកចាប់ផ្ដើមទម្លាក់អត្រាការប្រាក់នៅពេលដែលសហរដ្ឋអាមេរិកតម្លើងអត្រាការប្រាក់យើងឃើញថ្ងៃនេះធនាគារកណ្ដាលផ្សេងកំពុងតែរៀបចំនៃការតម្លើងអត្រាការប្រាក់ដូចគ្នាដែរនៅពេលដែលមានវិបត្តិភូមិសាស្ត្រតម្លៃប្រេងហក់ឡើងរឿងជាក់លាក់មួយបានកើតឡើងកំពុងតែកើតឡើងណាគឺតើតើជាមួយនឹងអតិផរណាគេរំពឹងថាអតិផរណាកើនឡើងខ្លាំងអ្វីដែលយើងឃើញកំពុងតែដើរផ្ទុយអំពីពិភពលោកហិរញ្ញវត្ថុនៅក្នុងពេលបច្ចុប្បន្ននេះនៅពេលដែលមានរឿងទាំងអស់នេះកើតឡើងប៉ុន្តែតម្លៃមាសបែរជាធ្លាក់ទៅវិញហេតុអីពីព្រោះនៅពេលដែលមានវិបត្តិសង្គ្រាមដូចតើតើជាមួយនឹងករណីអេរ៉ង់អញ្ចឹងពេលដែលមុនវាយគឺខ្ញុំបានប្រមានបងប្អូនមួយចំនួនថាគុំសម្រុកទិញមាសតែបើតម្លៃមាសស្ថិតនៅក្នុងតម្លៃខ្ពស់របស់វារួចទៅហើយចាំបាននៅពេលហ្នឹងមាសនៅក្នុងស្រុកខ្មែរនៅតែលក់តម្លៃលើសអំពីតម្លៃទីផ្សាររហូតដល់ទៅ$20មានអ្នកខ្លះលក់រហូតដល់$30ជាងនេះគឺជារឿងដែលបានកើតឡើងប៉ុន្តែអ្វីដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្នការដើរបញ្ច្រាស់អំពីទីផ្សារការដើរបញ្ច្រាស់អំពីតថពិតដែរវាគួរតែមានការឡើងថ្លៃវាតទៅជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកពីព្រោះនៅពេលដែលមានអតិផរណាជាក់លាក់មួយកើតឡើងការកែប្រែគោលនយោបាយមួយក៏កើតមានពិតប្រាកដចឹងទៅកន្លងមកយើងឃើញលោក Donald Trump គាត់រិះគន់លោក Jerome Powell ថាលោក Jerome Powell មិនកាត់អត្រាការប្រាក់ដែលធ្វើឲ្យពលរដ្ឋសហរដ្ឋអាមេរិកប្រឈមមុខជាមួយនឹងការអត់ការងារធ្វើប្រឈមមុខជាមួយនឹងសេដ្ឋកិច្ចដែលវាអន់ថយសហរដ្ឋអាមេរិកបាត់បង់តំណែងនៃការប្រកួតប្រជែងនៃការនាំចេញសេដ្ឋកិច្ចសហរដ្ឋអាមេរិកអត់ថយហើយបច្ចុប្បន្នយើងឃើញលោក Kevin Ross ឡើងកាន់តំណែងជំនួសលោក
ចូលរួមបង្វិលយើងអត់ឃើញលោកដូណាល់ត្រាំនិយាយអំពីការទម្លាក់អត្រាការប្រាក់ទៀតទេហេតុអីដោយសារតែអតិផរណាឡើងលើសខ្ពស់នៃប្របាត់ ability ហើយការព្យាករណ៍នីមួយៗក៏កំពុងតែស្ថិតនៅក្នុងកម្រិតខ្ពស់ទៅហើយដូចគ្នាដែរការទម្លាក់អត្រាការប្រាក់តាមរយៈគោលនយោបាយវាអាចនឹងប្រឈមជាមួយនឹងបញ្ហាផ្សេងដែលសហរដ្ឋអាមេរិកត្រូវតែជួបសកម្មភាពរបស់លោកត្រាំវាបង្ហាញពីគោលនយោបាយផ្លាស់ប្ដូរហើយគោលនយោបាយផ្លាស់ប្ដូរនេះវាមិនមែនតែធនាគារតែលោកត្រាំទេសូម្បីតែធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកដូចគ្នាដែរតែទៅជាមួយនឹងការកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំនេះគឺលែងមានហើយវាជំនួសឲ្យមកវិញទៅតាមរយៈនៃការតម្លើងអត្រាការប្រាក់សម័យមើលបន្តិចមើលនៅពេលដែលសេដ្ឋកិច្ចឬក៏ពិភពលោកកំពុងតែពឹកបោការរកស៊ីលែងសូវតាមសហរដ្ឋអាមេរិកបែរជាផ្ដល់អត្រាការប្រាក់ឬក៏ផ្ដល់ទិន្នផលខ្ពស់សម្រាប់អ្នកដែលយកប្រាក់ទៅផ្ញើនៅក្នុងធនាគារកណ្ដាលសហរដ្ឋអាមេរិកឬក៏សម្រាប់អ្នកដែលគាត់យកលុយទៅទិញបានដំណុលសហរដ្ឋអាមេរិកដែលបច្ចុប្បន្ននេះការឡើងរហូតដល់ទៅ 5.2% និង 5.6% និង 4.6% រួចទៅហើយតាមរយៈឆ្នាំ10ឆ្នាំ20ឆ្នាំ30ឆ្នាំអញ្ចឹងអ្នកដែលគាត់យកទៅទិញបានដំណុលទាំងអស់ហ្នឹងក្នុងរយៈពេលវែងក្នុងមួយឆ្នាំគាត់ទទួលបានអត្រាការប្រាក់ពីចន្លោះ 4.5 ទៅដល់ 5% ជាងដែលគាត់ទទួលបាននៅក្នុងមួយឆ្នាំហើយនៅពេលដែលគាត់លែងចង់ទុកបានដំណុលហ្នឹងគាត់អាចនឹងលក់បានដំណុលហ្នឹងចេញអ្វីដែលគេកំពុងតែធ្វើគឺជាការការពារនៃទ្រព្យសម្បត្តិរបស់ពួកគេស្របពេលដែលស្ថានភាពរបស់ពិភពលោកស្ថិតនៅក្នុងស្ថានភាពមិនប្រសើរឥទ្ធិពលនៃប្រាក់ដុល្លារកំពុងតែកើនឡើងចលនាដំបូងរបស់លុយដុល្លារវាដូចជាចលនាដំបូងនៅក្នុងឆ្នាំ2023និង24រាប់ពីឆ្នាំ2022ដែលធនាគារកណ្ដាលចាប់ផ្ដើមដំឡើងអត្រាការប្រាក់អ្នកខ្លះក៏គិតថាអញ្ចេះអានឹងសម្រាប់អ្នកវិនិយោគតូចណាគិតបែបហ្នឹងអត់ខុសទេគាត់និយាយថាបច្ចុប្បន្ននេះអត្រាការប្រាក់ឡើងខ្ពស់នៅពេលដែលអត្រាការប្រាក់ចុះថោកមាននឹងឡើងថ្លៃនៅពេលអត្រាការប្រាក់ឡើងខ្ពស់មាននឹងធ្លាក់ថ្លៃអញ្ចឹងនៅក្នុងកំឡុងពេលនេះគាត់ទិញទុកដើម្បីនៅពេលដែលធនាគារបញ្ចុះអត្រាការប្រាក់គាត់កើនឡើងអានោះគឺជារឿងត្រឹមត្រូវមួយផ្នែកប៉ុន្តែត្រូវចងចាំថាបច្ចុប្បន្នមនុស្សទាំងអស់ខ្លាចអំពីអតិផរណាហើយពិភពលោកបច្ចុប្បន្ននេះស្ថិតនៅក្នុងសេដ្ឋកិច្ចដែលកំពុងតែយ៉ាប់យ៉ឺតសហរដ្ឋអាមេរិកចម្ពាក់លុយរហូតដល់ទៅ39 trillion មិនមែនជារឿងលេងសើចទេហើយលុយដុល្លាររបស់សហរដ្ឋអាមេរិកគឺជាទុនបំរុងរបស់ពិភពលោកនៅពេលដែលអតិផរណាកើនឡើងបំណុលរបស់សហរដ្ឋអាមេរិកកាន់តែកើនបន្ថែមទៀតអ្នកដែលភ័យខ្លាចបំផុតគឺអ្នកដែលកាន់ប្រាក់ដុល្លារឬក៏អ្នកវិនិយោគធំៗដែលកាន់ប្រាក់ដុល្លារពួកគេចាំបាច់ក្នុងការប្រើប្រាស់រូបភាពណាមួយដើម្បីផ្លាស់ទីទ្រព្យសម្បត្តិរបស់ពួកគេធានាឲ្យបានអំពីនិន្នាការនៃការធ្លាក់ចុះនៅក្នុងថ្ងៃខាងមុខនៅពេលដែលមានការកាត់បន្ថយអត្រាការប្រាក់ដូចជាយើងឃើញនៅក្នុងពេលបច្ចុប្បន្នមកតាមបណ្ដាធនាគារធំៗរបស់ពិភពលោករួមទាំងចិនឆេកប៉ូឡូញទូគីប្រេស៊ីលឬក៏បណ្ដាប្រទេសផ្សេងៗទៀតនាំគ្នាទៅទិញមាសទុកអស់ហើយអ្នកដែលបោះពុំលុយគេនាំគ្នាទៅទិញមាសទុកអស់ហើយយើងនឹងមើលនៅក្នុងឆ្នាំ2022នៅក្នុងឆ្នាំ2023នៅក្នុងឆ្នាំ2024នៅពេលដែលធនាគារសហរដ្ឋអាមេរិកបានដំឡើងអត្រាការប្រាក់ដែលមានរឿងអីកើតបដកម្មដំបូងគឺអ្នកវិនិយោគទាំងឡាយចាប់ដើមយកលុយរបស់ខ្លួនទៅទិញបានបំណុលរបស់សហរដ្ឋអាមេរិកដើម្បីការពារសេដ្ឋកិច្ចរបស់ខ្លួនប៉ុន្តែនៅពេលនិន្នាការបន្ទាប់អ្នកវិនិយោគទាំងអស់ហ្នឹងក៏បានយកលុយរបស់ខ្លួនទៅកាន់កាប់មាសដើម្បីទទួលបានផលចំណេញនិងរក្សាអត្រាប្រាក់របស់ពួកគេកុំឲ្យមានការខាតបង់ពេលនេះយើងឃើញសហរដ្ឋអាមេរិកលុយដុល្លាររបស់សហរដ្ឋអាមេរិកនិងមាសឡើងដំណើរគ្នាប៉ុន្តែមានអ្នកវិភាគរហូតថានៅក្នុងប្រវត្តិសាស្ត្រមិនដែលមានដុល្លារឬក៏មាសឡើងដំណើរគ្នាហេតុអីក៏មាសនិងដុល្លារឡើងដំណើរគ្នានៅក្នុងពេលនោះដោយសារតែការដំឡើងអត្រាការប្រាក់បានធ្វើឲ្យប្រាក់ដុល្លារមានការកើនឡើងប៉ុន្តែនៅក្នុងពេលនោះដែរសហរដ្ឋអាមេរិកបានបោះពុម្ពលុយដើម្បីជួយសេដ្ឋកិច្ចហើយនៅក្នុងពេលនោះដែរមនុស្សទាំងអស់ឬក៏អ្នកវិនិយោគទាំងអស់ដែលគាត់បង្ហាញអំពីប្រតិកម្មទី2ណាគាត់ដឹងថាតម្លៃរបស់ប្រាក់ដុល្លារឬក៏តម្លៃលុយមានការធ្លាក់បើធៀបជាមួយនឹងតម្លៃមាសទើបមាសមានការកើនឡើងទោះបីជានៅក្នុងឆ្នាំ2023នៅក្នុងឆ្នាំ2024ធនាគារកណ្ដាលសហរដ្ឋអាមេរិកមានការដំឡើងអត្រាការប្រាក់ហើយយើងក៏ឃើញមានការព្យាករណ៍ដែរ9 លើ 10គេព្យាករណ៍ថាមាសធ្លាក់ចាំបានប្រសិនបើចាំបានរាប់ទុកថាជាអ្នកដែលតាមដានព័ត៌មានហើយជាពិសេសអ្នកដែលស្ដាប់ខ្ញុំយូរហើយតែបើសិនជាមិនបានដឹងពីរឿងហ្នឹងទេយើងស្ដាប់ថ្មីទៅនៅក្នុងឆ្នាំ2023នៅក្នុងឆ្នាំ2024អ្នកវិភាគទាំងអស់ព័ត៌មានទាំងអស់និយាយដដែលអំពីការធ្លាក់ចុះនៃតម្លៃមាសហើយមាសជួញដូរនៅក្នុងរង្វង់$2,000ជាងនៅក្នុងមួយអោនទេនៅក្នុងឆ្នាំទាំងអស់ហ្នឹងមិនមែនមកជួញដូរនៅក្នុងតម្លៃ$4,000ជាងទេហើយក្នុងពេលហ្នឹងគឺជាការព្យាករណ៍លើកទី1របស់ខ្ញុំដែលខ្ញុំបានព្យាករណ៍នៅក្នុងឆ្នាំ2019ថាមាសកើនឡើងរហូតដល់តម្លៃ$550នៅក្នុងមួយជីទៅមើលវីដេអូ scroll នៅក្នុង channel របស់ខ្ញុំទៅមើលវីដេអូចាស់ដំបូងរបស់ខ្ញុំណាហើយខ្ញុំនៅតែនិយាយតម្លៃនេះរហូតដល់ក្នុងឆ្នាំ2025នៅពេលដែលខ្ញុំបបួលលក់មាសយើងរាប់ទុកថាតម្លៃរបស់មាសបានកើនឡើងនៅក្នុងមួយកន្លះ
វាគឺជាដំណាក់កាលទី2នៃការសន្សំថ្មីនៅក្នុងរយៈពេល5ឆ្នាំក្រោយរាប់ពីឆ្នាំ2026នេះសង្ឃឹមអ្នកដែលស្ដាប់វីដេអូខ្ញុំពីដើមមកចំចាំនេះគឺជាការសន្សំថ្មីនៅក្នុងរយៈពេលវែងថ្មីដែលខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងនេះគឺជាប្រវត្តិសាស្ត្រដែលកំពុងតែបានកើតទៅលើតម្លៃមាសវាកំពុងតែបន្តកើតនៅក្នុងពេលរឿងរ៉ាវដែលពិភពលោកកំពុងតែរៀបចំនៅហិរញ្ញវត្ថុថ្មីផ្សេងៗទៀតយើងអាចឃើញក្របបែកកំណត់ម៉ោងមួយសម្រាប់បានបំណុលរបស់សហរដ្ឋអាមេរិកតាមរយៈជប៉ុនដែលអាចនឹងដំឡើងអត្រាការប្រាក់របស់ខ្លួនប្រគល់ប្រជែងជាមួយនឹងលុយរបស់ដុល្លារអញ្ចឹងយើងនឹងឃើញប្រាក់ដុល្លារចាំនឹងដំឡើងអត្រាការប្រាក់ផ្សេងទៅទៀតខ្ពស់បន្ថែមទៅទៀតដើម្បីគេចផុតអំពីការដំឡើងអត្រាការប្រាក់របស់ប្រទេសជប៉ុនពីព្រោះមានអ្នកខ្ចីលុយពីជប៉ុនច្រើនមកវិនិយោគនៅក្នុងសហរដ្ឋអាមេរិកនៅពេលដែលជប៉ុនដំឡើងអត្រាការប្រាក់អ្នកវិនិយោគទាំងអស់នឹងត្រូវតែដកលុយចេញពីសហរដ្ឋអាមេរិកទៅទូទាត់បំណុលចាស់របស់ខ្លួនដើម្បីកុំឲ្យមានបញ្ហាចឹងសហរដ្ឋអាមេរិកក៏មិនចង់ឲ្យមានបញ្ហាដែរប៉ុន្តែការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកស្របពេលដែលបំណុលរបស់ខ្លួនកំពុងតែកើនឡើងខ្ពស់ចាយលុយ 3,000 លាននៅក្នុងមួយថ្ងៃសម្រាប់អត្រាការប្រាក់1 trillion ជាងហើយសហរដ្ឋអាមេរិកចំណូលពន្ធរបស់សហរដ្ឋអាមេរិកមានបញ្ហាតែទៅជាមួយនឹងបំណុលរបស់ពលរដ្ឋសហរដ្ឋអាមេរិកក៏មានបញ្ហាវាគឺជារបៀបនៃការប្រើប្រាស់ពេលវេលាបណ្ដោះអាសន្នតែប៉ុណ្ណោះនៃគោលនយោបាយហិរញ្ញវត្ថុដែលយើងអាចសម្លឹងមើលលោក Trump យើងអាចសម្លឹងមើលលោក Kevin Walsh ថាការដំឡើងអត្រាការប្រាក់របស់ពួកគេនឹងត្រូវបានកាត់បន្ថយភ្លាមដោយដែលពួកគេប្រត់ធ្វើនៅក្នុងឆ្នាំ2024នៅក្នុងឆ្នាំ2025ដើម្បីដោះស្រាយនៅវិបត្តិសេដ្ឋកិច្ចដែលកំពុងតែកើតមានយើងមានមេរៀនជាប្រវត្តិសាស្ត្រជាច្រើនដែលយើងអាចយកមកទាញធ្វើជាទិន្នន័យធ្វើជាការប្រៀបធៀបទៅលើបញ្ហាដែលវាបានកើតឡើងធៀបជាមួយនឹងតម្លៃផ្ទៃនៅក្នុងឆ្នាំ1973ខែតុលានៅពេលដែល OPEC កាត់បន្ថយការផលិតនឹងទទួលបានទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិកប្រេងបានឡើងថ្លៃយ៉ាងគំហុកមាសក៏ធ្លាក់ដូចគ្នាដែរហើយធ្លាក់ខ្លាំងជាងនឹងទៀតជាប្រវត្តិសាស្ត្ររបស់វារយៈពេលធ្លាក់ហើយយើងមើលនៅក្នុងឆ្នាំ1979នៃបដិវត្តអរ៉ង់យើងក៏ឃើញថាមានការដួលរលំនៃការផលិតប្រេងដូចគ្នាដែរមាសត្រឹងរយៈពេល12ខែហើយបន្តមកទើបវាបានកើនឡើងរហូតដល់ទៅ 89% បច្ចុប្បន្នមាសនៅក្នុងពេលបច្ចុប្បន្នអ្នកដែលនិយាយថាមាសធ្លាក់នោះគឺជាអ្នកដែលមិនដែលតាមបានតម្លៃមាសតទៅសោះនៅក្នុងឆ្នាំ2026មាសនៅតែស្ថិតនៅក្នុងកម្រិតនៃការកើនឡើងធៀបនៃតម្លៃចាស់របស់វានៅក្នុងឆ្នាំ2025ក៏ដូចគ្នាដែរគ្រាន់តែការកើនឡើងរបស់មាសផ្ទុះខ្លាំងនៅក្នុងឆ្នាំ2025គឺនៅក្នុងចុងឆ្នាំ2025ហើយនៅក្នុងឆ្នាំ2026នេះមាសស្ថិតនៅក្នុងកម្រិតខ្ពស់របស់វានៅឡើយនោះទេហើយបើយើងធៀបជាមួយនឹងសង្គ្រាមជុំសមុទ្រនៅក្នុងឆ្នាំ1991តែទៅជាមួយនឹងការឈ្លានពានរបស់អ៊ីរ៉ាក់ទៅលើប្រទេសគុយវ៉ែតក៏ធ្វើឲ្យមាសឡើងមួយផ្លែបន្ទាប់មកមាសស្ថិតនៅក្នុង sideways ដោយសារតែវិបត្តិធម្មពលឬក៏តម្លៃនៃការការពារជាតិបានកើនឡើងប្រេងកើនឡើងមាសធ្លាក់បន្ទាប់មកទៀតរយៈពេលត្រឹមតែ6ខែស្ថានភាពរបស់មាសបានប្រែប្រួលមកវិញចំណែកឯរឿងថ្មីដែលយើងឃើញប្រហែលជាកុំភ្លេចឆាប់ភ្លេចលឿនពេកណាហើយកុំពូកែជឿអ្នកវិភាគមួយស្ត្រីមកមួយថ្ងៃទៅបាត់ពួកគាត់ទិន្នន័យព្យាករណ៍របស់ពួកគាត់ណាធ្វើឲ្យមនុស្សយំច្រើនគ្នាហើយគាត់និយាយថាមាសធ្លាក់ចុះបន្ទាប់មកមាសក៏បានឡើងហើយរយៈពេល6ខែមួយឆ្នាំក្រោយមកយើងឃើញមាសធ្លាក់ចុះគាត់យកអារឿងដែលគាត់និយាយខ្ញុំបាននិយាយថាមាសធ្លាក់ចុះហើយគេបងប្អូនអញ្ចឹងមកវិញណាហើយប៉ុន្តែសួរតែតម្លៃដែលគាត់និយាយថាមាសធ្លាក់ចុះកាលនោះនៅក្នុងតម្លៃណាហើយឥឡូវនោះគាត់មកនិយាយថាមាសធ្លាក់ចុះនៅក្នុងតម្លៃណាប៉ុន្តែបន្តមកទៀតគាត់មាសបានឡើងទៅទៀតខុសពីអ្វីដែលគាត់ព្យាករណ៍អញ្ចឹងគាត់និយាយរំលឹកអ្វីដែលគាត់និយាយថាមាសបានធ្លាក់ចុះគាត់ប្រហែលបាននិយាយនៅក្នុងឆ្នាំប៉ុណ្ណេះប៉ុន្តែការធ្លាក់ចុះរបស់គាត់អត់មាននិន្នាការឬក៏មានការកំណត់ឬក៏មានពេលវេលាដែលយកមកវាស់វែងពិតប្រាកដផងហើយយើងជឿហើយអ្នកណាអ្នកជឿអ្នកដែលអត់ដែលតាមព័ត៌មានអ្នកដែលគាត់ខ្វះខាតព័ត៌មានអ្នកដែលគាត់ឃើញគេទិញមាសនៅក្នុងពេលតម្លៃថ្លៃគាត់រត់ទៅទិញអញ្ចឹងគាត់និន្នាការនៃការបារម្ភរបស់គាត់គឺខ្លាំងព្រោះនិន្នាការដែលគាត់ចង់ចំណេញគឺវាជារឿងទី1ឯងបន្ទាប់ពីទិញទៅវាមិនចំណេញវាទៅជារឿងទី2ព្រោះគាត់ទៅទិញតំណែងនៅពេលដែលតំណែងវាថ្លៃនៅពេលដែលមានតម្រូវការខ្ពស់ឥឡូវជាការសន្សំទៅចា៎ឥឡូវយើងកុំភ្លេចនៅក្នុងឆ្នាំ2022មានរឿងអីកើតឡើងបន្ទាប់ពីវិបត្តិធម្មពលដែលរុស្ស៊ីធ្វើជាមួយនឹងអ៊ុយក្រែនយើងក៏ឃើញមាសត្រឹងដែរទៅយើងឃើញមាសត្រឹងបន្តមកមាសទម្លាយតម្លៃខ្ពស់របស់វាគឺ$2,000នៅក្នុងមួយអោនជាលើកដំបូងហើយរសាររហូតឥឡូវយើងមើលនៅក្នុងឆ្នាំ2022ខ្ញុំនិយាយព័ត៌មាននៅក្នុងឆ្នាំ2019និង2020មាសក្រោម$2,000នៅក្នុងមួយអោននោះហើយបើខ្ញុំកាលហ្នឹងខ្វះអីអ្នកដែលគាត់មកថាឲ្យខ្ញុំហើយខ្ញុំក៏បាននិយាយណាថាស្ដាប់ព័ត៌មានសេដ្ឋកិច្ចនិងការវិភាគដែលមាននិន្នាការនិយាយអំពីទិន្នន័យច្បាស់លាស់ឬក៏និយាយអំពីភូមិសាស្ត្រច្បាស់លាស់ទៅប្រសិនបើនិយាយថាខ្ញុំនិយាយខុសគួរតែផ្ដល់ហេតុផលបែបវាស់វែងបានមកវិញឥឡូវប្រឈមមុខយើងគិតមកវិញមកខ្ញុំនិយាយក្នុងឆ្នាំ2019 2020ខណៈដែលមាស
ស្ថិតនៅក្នុងតម្លៃ$2,000ក្រោម$2,000នៅក្នុងឲ្យឥឡូវមាន$4,000ជាងនៅក្នុងមួយឲ្យរួចទៅហើយខ្ញុំក៏ជាអ្នកពពូសន្សំមាសកាលនោះខ្ញុំក៏ថតមាសពេលដែលខ្ញុំទិញមាសខ្ញុំមកខ្ញុំថតอะไรគិតទៅវាគឺជារឿងមិនល្អសម្រាប់ខ្លួនឯងហើយក៏ជារឿងមិនមានសុវត្ថិភាពសម្រាប់ខ្លួនឯងបែបហ្នឹងអញ្ចឹងសូមពិចារណានៅពេលដែលយើងទទួលបានព័ត៌មាននៅពេលដែលយើងទទួលបានព័ត៌មានហើយយើងមិនបានពិចារណាឲ្យបានច្បាស់លាស់គឺជារឿងបញ្ហាធ្ងន់ធ្ងរមើលបញ្ហាមិនឃើញបញ្ហាយើងជាអ្នកដែលមានបញ្ហាយើងចូលសរុបព័ត៌មានចុងក្រោយបន្តិចទៅហើយតើទៅជាមួយនឹងការដំណើរគណៈកម្មការចាប់និយាយព័ត៌នៅម៉ោងផ្សេងណាឥឡូវនេះយើងមើលពីភាពខុសគ្នាពីព្រឹត្តិការណ៍មុនដែលយើងបានឃើញណាយើងរាប់តាំងពីឆ្នាំ1973តម្លៃប្រេងនិងបំណុលជាតិរបស់សហរដ្ឋអាមេរិកគឺវាខុសគ្នាកាលនៅក្នុងឆ្នាំ1973បំណុលរបស់សហរដ្ឋអាមេរិកមានតែ500,000ទេប៉ុន្តែឥឡូវថ្ងៃនេះយើងមើលបំណុលរបស់សហរដ្ឋអាមេរិកមើលពីច្រើនឆ្នាំទឹកមែនប៉ុន្តែបំណុលរបស់សហរដ្ឋអាមេរិកវាកើនឡើងនៅក្នុងលឿនណាការបោះពុម្ពរបស់លុយរបស់សហរដ្ឋអាមេរិកតួលេខដែលបានវិជាករក៏ស្ថិតនៅក្នុងកម្រិតខ្ពស់លើសពីការស្មានដែរដល់ទៅ39 trillion បំណុលណាហើយការបង់សងទៅលើអត្រាការប្រាក់នឹងទៅដល់2 trillion នៅក្នុងមួយឆ្នាំពីជាប្រកបការជាប្រកបអ្វីដែលយើងកំពុងឃើញនៅក្នុងថ្ងៃនេះនៅក្នុងឆ្នាំ2026ការទិញមាសតម្រូវការមាសតាមរយៈធនាគារកណ្ដាលមិនបានធ្លាក់ចុះមិនបានបាត់បង់មិនមានការឈប់ទិញនោះទេមានការលក់ចេញដោយសារតែតម្រូវការទៅការប្រាក់ដុល្លារដើម្បីទប់ស្កាត់នៅវិបត្តិកម្មពលរបស់ខ្លួនប៉ុន្តែយើងមើលធនាគារតួលេខនៃការទិញមានរហូតដល់240តោននៅក្នុងត្រីមាសទី1តាមរយៈធនាគារបើយើងយកមកចែកនឹងខែទៅយើងឃើញនៅក្នុងមួយខែ60តោនជាងវាពិតមែនមានតួលេខនៃការលក់ដែលធ្វើឲ្យតម្លៃមាសបានជាប់គាំងដោយសារតែវិបត្តិកម្មពលតែយើងមើលទៅអ្វីដែលខ្ញុំជំរាបជូនដើមខាងលើមកទៅពេលដែលមានវិបត្តិកម្មពលតម្លៃផ្សេងគឺបានជាប់គាំងអញ្ចឹងណាវាគឺជារឿងសាមញ្ញមុននឹងពេលមានការកើនឡើងទៅហើយបើយើងមើលការព្យាករណ៍របស់ធនាគារកណ្ដាលដូចជា JP Morgan គេនៅតែព្យាករណ៍ថាមាសស្ថិតនៅក្នុងកម្រិតខ្ពស់មកដល់ទៅ$6,300 Deutsche Bank គឺ$6,000 BPM ព្យាករណ៍រហូតដល់ទៅ$6,250បើទោះបីជាតម្លៃនឹងមិនទៅដល់មែនប៉ុន្តែនិន្នាការនៃការមើលឃើញតម្លៃរបស់មាសអាចនឹងឡើងទៅដល់លើសហ្នឹងឬក៏ធ្លាក់ចុះហ្នឹងវាទៅតាមព្រឹត្តិការណ៍នៃការផ្ដោតផ្លាស់នៃសង្គមដែលខ្ញុំតែជំរាបជូនបងប្អូនថារដ្ឋការវិភាគទាំងឡាយរបស់អ្នកវិភាគមិនមែនជារឿងពិតនៃសង្គមទេតែជារឿងដែលគេមើលឃើញមួយជ្រុងអញ្ចឹងយើងត្រូវប្រមូលឲ្យអស់យកមកពិនិត្យណាពីព្រោះសង្គមមានការផ្លាស់ប្ដូរសង្គមមានការប្រែប្រួលដូចនេះការព្យាករណ៍ទាំងអស់មិនបាននៅល្អឬក៏វាត្រឹមត្រូវឬក៏វាខុសឬក៏ប៉ុន្តែឲ្យតែមានតថៈឬក៏ការវាស់វែងពិតប្រាកដដើរតាមមើលតាមទៅហើយប្រើបញ្ញាបត្ររបស់ខ្លួនដើម្បីយកមកវិភាគបច្ចុប្បន្នគេថា smart money ដកចេញពីលុយមាសហើយមិនទេ smart money ទទួលបានផលចំណេញពីដើមឆ្នាំរួចហើយឥឡូវកំពុងតែសង្ងំនឹងមានការទិញចុះហើយ smart money ឬក៏លុយធំទាំងអស់ហ្នឹងនឹងចំណេញបន្ថែមទៅលើទីផ្សារមាសនៅពេលដែលមនុស្សមានប្រតិកម្មតទៅជាមួយនឹងតម្លៃមាសហើយមិនមាននិន្នាការក្នុងការតាមដានសេដ្ឋកិច្ចឲ្យបានជាប់លាប់ទេបែបនេះណាអានោះគឺធម្មតាទេគឺគេចំណេញទៅលើយើងអញ្ចឹងហើយបានជាខ្ញុំនិយាយថាសន្សំនៅក្នុងរយៈពេលវែងជារឿងល្អហើយប្រសិនបើចង់ធ្វើជាអ្នកជួញដូរស្ដាប់ព័ត៌មានឲ្យបានច្រើនឥឡូវយើងមកជជែកគ្នាអំពីរឿងមានបន្តិចទៀតដែលនៅតែមានការព្រួយបារម្ភជាមួយនឹងរូបភាពដែលយើងបង្ហាញខាងលើគឺជា graphic តទៅជាមួយនឹងការឡើងមកកាន់តម្លៃកម្ពុជារបស់មាសឈរទៅលើប្រាក់ដុល្លារឈរទៅលើប្រាក់យូរ៉ូទន្ទឹមនឹងការមើលរូបភាពទាំងហ្នឹងបងប្អូនអាចមើលរូបភាពផ្សេងតែទៅជាមួយនឹងតម្លៃមាសហាងឆេងមាសនៅក្នុងស្រុកផងដែរដែលជារូបភាពផងតែទៅជាមួយនឹងព័ត៌មានខាងលើនេះបងប្អូនអាចផ្ទៀងផ្ទាត់ជាមួយនឹងព័ត៌មានដែលផ្សាយចេញតាមរយៈធនាគារកណ្ដាលនៅក្នុងតំបន់អឺរ៉ុបឬក៏ប្រទេសអឺរ៉ុបដែលនិយាយអំពីការវាយដាច់ឬក៏ការឡើងមកកាន់តម្លៃនេះមួយដែលពិភពលោកកាលពីដើមគេចូលចិត្តសន្សំប្រាក់ដុល្លារឬក៏បានរដ្ឋាភិបាលលុយសហរដ្ឋអាមេរិកឬក៏លុយយូរ៉ូគោលនយោបាយដែលមានឥទ្ធិពលរបស់ពិភពលោករាប់ទសវត្សរ៍ទៅហើយប៉ុន្តែថ្មីនេះមានការផ្លាស់ប្ដូរមានថាពិភពលោកទាំងអស់នាំគ្នាយកលុយទៅកោជាមួយនឹងមាសពិភពលោកដែលគេកំពុងនិយាយគឺប្រទេសធំនិងប្រទេសបណ្ដាប្រទេសមួយចំនួនយើងនិយាយអំពីមេដឹកនាំយើងនិយាយអំពីប្រទេសទាំងអស់នាំគ្នាយកលុយទៅកោជាមួយនឹងមាសបច្ចុប្បន្ននេះមាសបានខ្លាយទៅជាទុនបម្រុងធំរបស់ពិភពលោកមានរហូតដល់ទៅ27%ខណៈដែលយើងមើលទៅលើបានរដ្ឋាភិបាលសហរដ្ឋអាមេរិកឬក៏បានបណ្ដោះសហរដ្ឋអាមេរិកដែលកន្លងមកកាន់កាត់ខ្លាំងឥឡូវធ្លាក់សល់ត្រឹមតែ22%ទេហើយតែទៅជាមួយនឹងបានបំណុលឬក៏សញ្ញាបត្របំណុលរបស់អឺរ៉ូដូចជាដុល្លារអឺរ៉ូនោះ
គឺធ្លាក់ចុះមក15%វាមិនមែនគ្រាន់តែជារឿងអំពីតម្លៃដែលមានការឡើងហើយក៏វាមិនមែនជារឿងនៃការធ្លាក់ចុះនៃលុយឬក៏រូបិយប័ណ្ណប៉ុន្តែវាគឺជាការផ្លាស់ប្ដូរភូមិសាស្ត្រនយោបាយទនកម្មសេដ្ឋកិច្ចបំណុលនិងអនាគតនៃរូបិយប័ណ្ណពិភពលោករបស់អន្តរជាតិរួមជាមួយនឹងសេដ្ឋកិច្ចរបស់ពិភពលោកតែម្ដងការវិភាគចុងក្រោយរបស់ធនាគារកណ្ដាលបានបង្ហាញពីការវិវត្តមួយគួរឲ្យកត់សម្គាល់នៅក្នុងចុងឆ្នាំ2025មាសបានក្លាយទៅជាទុនបំរុងឬក៏ខ្លាយទៅជាទុនយុទ្ធសាស្ត្រជាផ្លូវការរបស់សកលជាពិសេសគឺសម្រាប់បណ្ដាប្រទេសដែលកំពុងតែនៅក្នុងភាពតានតឹងនៃភូមិសាស្ត្របើទោះបីជានៅក្នុងឆ្នាំ2024មាសបានវាដាច់បានបំណុលជាប្រាក់អឺរ៉ូប៉ុន្តែរបស់អឺរ៉ុបប៉ុន្តែមាសមិនទាន់បានវាដាច់តទៅជាមួយនឹងបានបំណុលរបស់សហរដ្ឋអាមេរិកប៉ុន្តែពេលនេះវាគឺជារឿងគួរឲ្យភ្ញាក់ផ្អើលខ្លាំងពីព្រោះមនុស្សខ្លះឬក៏អ្នកវិភាគខ្លះគេមិនរំពឹងទុកថាករណីហ្នឹងវាអាចកើតមាននៅក្នុងឆ្នាំ2026យើងឃើញថាមាសបានឡើងខ្លាយទៅជាទុនបំរុងលេខ1វាដាច់លុយសហរដ្ឋអាមេរិកបានបំណុលសហរដ្ឋអាមេរិករួមជាមួយនឹងការវាដាច់នៃបានបំណុលរបស់ធនាគារកណ្ដាលអឺរ៉ុបផងដែរបច្ចុប្បន្ននេះធនាគារកណ្ដាលជំវិញពិភពលោកកាន់កាប់មាសប្រមាណជា 36,000 តោនជាតួលេខដែលបងប្អូនអត់ស្ដាប់ច្រឡំនេះយើងបូកបញ្ចូលគ្នាគឺ 36,000 តោនវាគឺជាកម្រិតដែលខ្ពស់បំផុតដែលចិត្តទៅដល់នៅក្នុងសម័យកាល Bretton Woods គឺជាសម័យកាលដែលប្រាក់ដុល្លារមានការធ្លាក់ចុះខ្លាំងពីព្រោះពេលនោះគឺដុល្លារត្រូវបានផ្សារភ្ជាប់ជាមួយមាសប៉ុន្តែការបោះពុម្ពប្រាក់ដុល្លារមានចំនួនសន្ធឹកសន្ធាប់លើសពីមាសដែលបានតម្កល់ទុកនៅក្នុងប្រព័ន្ធធនាគារដូចនៅក្នុងពេលបច្ចុប្បន្នបើទោះបីជាមាសមិនបានផ្សារភ្ជាប់ជាមួយនឹងការបោះពុម្ពដូចក្តីប៉ុន្តែមាសគឺបានផ្សារភ្ជាប់ជាមួយនឹងសេដ្ឋកិច្ចនៅពេលដែលយើងស្ថិតនៅក្នុងសេដ្ឋកិច្ចមិនប្រកបវិជ្ជាពិភពលោកកំពុងតែស្ថិតនៅក្នុងគោលនយោបាយហិរញ្ញវត្ថុមិនប្រកបវិជ្ជាទើបតួលេខរហូតដល់ទៅ 36,000 តោនប្រកាសឡើងជាមួយនឹងធនាគារកណ្ដាលជាមួយពិភពលោកតួលេខនេះគឺវាចាប់ផ្ដើមខ្លាំងក្លាតាំងពីឆ្នាំ2022ដែលធនាគារទាំងអស់ប្រើល្បឿនក្នុងការទិញមាសក្នុងមួយឆ្នាំគឺ 1,000 តោននៅក្នុងរយៈពេល3ឆ្នាំជាប់គ្នាតាមរបាយការណ៍ក្រុមប្រឹក្សាមាសពិភពលោកដែលយើងហៅថា World Gold Council សូមបញ្ជាក់តួលេខនេះគឺជាតួលេខផ្លូវការវាអត់បានរាប់បញ្ចូលអំពីតួលេខនានាដែលបានទិញដូរមាសដែលមិនប្រកាសខណៈដែលប្រទេសចិនគេរំពឹងថាការទិញដូរមាសរបស់ប្រទេសចិនមានចំនួនលើសពីអ្វីដែលប្រទេសចិនបានប្រកាសបើទោះបីជាធនាគារកណ្ដាលជំនួយពិភពលោកនៅក្នុងឆ្នាំ2025ការទិញមាសបានធ្លាក់ថ្លៃនៅត្រឹមតែ863 តោនជាងនៅក្នុងមួយឆ្នាំក្តីក៏គេយល់ឃើញថាភូមិសាស្ត្រឬក៏ការបន្ថែមទិញតាមរយៈធនាគារកណ្ដាលជំនួយពិភពលោកនៅតែបន្តនៅក្នុងឆ្នាំ2026នៅក្នុងដើមឆ្នាំឬក៏ត្រីមាសទី1យើងឃើញតួលេខទិញយ៉ាងកំពុករបស់ធនាគារកណ្ដាលនៅក្នុងរយៈពេល1ខែទិញប្រមាណជា60 តោនជាងហេតុអីក៏រឿងរ៉ាវទាំងអស់នេះត្រូវបានគេយកមកវិភាគហេតុអីរឿងរ៉ាវទាំងអស់នេះនៅតែជាចំណុចក្តៅសម្រាប់អ្នកដែលគាត់ត្រូវការសន្សំមាសឬក៏សម្រាប់អ្នកដែលគាត់ចង់ស្វែងរកផលចំណេញអំពីតម្លៃមាសទី1ធនាគារកណ្ដាលជំវិញពិភពលោកកំពុងតែធ្វើពិពិធកម្មកំពុងតែបែងចែកហានិភ័យតាមរយៈការស្ទង់មតិនៅក្នុងឆ្នាំ2025ក្រុមប្រឹក្សាមាសរបស់ពិភពលោកហៅកាត់ថា World Gold Council បានរកឃើញថា 3/4 នៃអ្នកគ្រប់គ្រងទុនបំរុងរបស់ពិភពលោកទាំងមូលរាប់តាមវិស័យឯកជននិងវិស័យរដ្ឋគេរំពឹងថាប្រាក់ដុល្លារឬក៏ទុនបំរុងជារូបិយប័ណ្ណប្រាក់ដុល្លារនឹងធ្លាក់ចុះនៅក្នុងរវាង5ឆ្នាំខាងមុខរាប់ពីឆ្នាំ2025ទៅឆ្នាំ2030ដែលតម្លៃមាសអាចនឹងប៉ោងឬក៏មានការកើនឡើងខ្ពស់កាន់តែខ្លាំងទៀតទី2គឺតេតិនជាមួយនឹងការព្រួយបារម្ភអំពីសក្តានុពលបំណុលរយៈពេលវែងដែលរដ្ឋាភិបាលនីមួយៗកំពុងតែបង្កើតជាប្រវត្តិសាស្ត្រដែលបំណុលទាំងអស់នោះកំពុងតែកើនឡើងលើសពីប្រវត្តិឬក៏លើសពីវិបត្តិដែលប្រទេសទាំងអស់នោះធ្លាប់បានកើតមានកន្លងមកពីមុនរាប់តាំងពីវិបត្តិឆ្នាំ2008និងវិបត្តិផ្សេងទៀតទី3ចំណុចចុងក្រោយគេមើលឃើញថាពិភពលោកគៀកទៅដល់ proxy war ឬក៏ពិភពលោកគៀកទៅដល់ការបែងចែកប្លុកឬក៏ពិភពលោកនឹងចាប់ផ្ដើមប្រើគោលនយោបាយសេដ្ឋកិច្ចដាច់គ្នាឬក៏គោលនយោបាយហិរញ្ញវត្ថុផ្ដាច់គ្នាដែលជានិន្នាការឆ្ពោះទៅបញ្ហាសង្គ្រាមរបស់សកលលោកដែលជាចំណោទសម្រាប់បណ្ដាប្រទេសតូចៗមួយចំនួនដែលមានសេដ្ឋកិច្ចអន់ថយមានកម្លាំងយោធាតិចតួចឬក៏មិនមានសមត្ថភាពក្នុងការការពារប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនខ្លាចទៅជាទីដៅអ្នកទិញមាសប្រែខ្លាចទៅជាអ្នកទិញមាសបើយោងតាមក្រុមប្រឹក្សាមាសពិភពលោកឬក៏ World Gold Council ធនាគារកណ្ដាលនៅប្រទេសដែលកំពុងតែរីកចម្រើនឬក៏ប្រទេសដែលកំពុងអភិវឌ្ឍគឺជាទីផ្សារនៃប្រទេសដែលសន្សំមាសច្រើនជាងគេឧទាហរណ៍ដូចធនាគារកណ្ដាលរបស់ប្រទេសប៉ូឡូញបានប្រកាសទិញមាសប្រមាណជា100 តោនបន្ថែមទៀតនៅក្នុងពេលថ្មីនេះយើងក៏មានឃើញប្រទេសចិន
ទូគីឥណ្ឌាកាហ្គស្ថានប្រេស៊ីលនិងបណ្ដាប្រទេសមួយចំនួនទៀតដែលកំពុងតែបារម្ភអំពីវិបត្តិហិរញ្ញវត្ថុដែលអាចនឹងកើតឡើងហើយពួកគេគឺជាអ្នករងគ្រោះពិតប្រាកដដោយដែលពួកគេកំពុងតែរងគ្រោះចំពោះសង្គ្រាមនៅបច្ចិមបូព៌ានៅពេលដែលគេសួរថាតើនិន្នាការនៃការសន្សំមាសរបស់ពិភពលោកអាចនឹងបញ្ចប់ឬក៏មានការផ្លាស់ប្ដូរដែរទេចម្លើយរបស់ក្រុមប្រឹក្សា World Gold Council គេបានបញ្ជាក់ថាវាអាស្រ័យទៅលើកត្តាភូមិសាស្ត្រអតិផរណាអត្រាការប្រាក់ជាពិសេសគឺអនាគតសេដ្ឋកិច្ចសកលលោកតែរឿងមួយដែលគេឃើញច្បាស់នៅក្នុងពេលបច្ចុប្បន្នគឺប្រព័ន្ធរូបិយប័ណ្ណរបស់ពិភពលោកឬក៏អន្តរជាតិកំពុងតែវិវត្តឬក៏មានការបដូរផ្លាស់ទៅហើយដែលប្រាក់ដុល្លារដែលធ្លាប់តែជារូបិយប័ណ្ណស្ដេចឬក៏ជារូបិយប័ណ្ណនៃទុនបំរុងរបស់ពិភពលោកនឹងរងគ្រោះឬក៏ត្រូវថយឥទ្ធិពលរបស់វាបន្ថែមទៅទៀតតាមនិន្នាការនៃការបដូរផ្លាស់នៃភូមិសាស្ត្រនយោបាយរួមទាំងនយោបាយរបស់សហរដ្ឋអាមេរិកផ្ទាល់តែម្ដងដូចនេះការឡើងនៃការបង្កើនទុនបំរុងជាមាសជាអន្តរជាតិនេះវាគឺជារឿងដែលមិនមែនជារឿងចៃដន្យហើយបណ្ដាអ្នកវិភាគទាំងឡាយកំពុងតែមាននិន្នាការក្នុងការទស្សន៍ទាយតម្លៃមាសថាវានឹងបន្តកើនឡើងអាចនៅក្នុងកម្រិតខ្ពស់ជាប្រវត្តិសាស្ត្រដែលមិនធ្លាប់មានផងដែរបើទោះបីជាពេលបច្ចុប្បន្ននេះយើងឃើញថាតម្លៃមាសមិនទាន់មានការប្រែប្រួលខ្លាំងឬក៏ស្ថិតនៅក្នុងការរស់រានប៉ុន្តែនិន្នាការមាសនៅក្នុងតម្លៃខ្ពស់របស់វានៅតែបន្តនេះគឺជាព័ត៌មានដែលខ្ញុំបានដកស្រង់យកមកជម្រាបជូនបងប្អូនតាមរយៈទស្សនៈនិងការវិភាគទៅលើអ្វីដែលកំពុងកើតឡើងយកទៅតាមការផ្សាយចេញរបស់ធនាគារកណ្ដាលតំបន់អឺរ៉ុបរួមជាមួយនឹងការផ្សាយចេញរបស់ស្ថាប័នក្រុមប្រឹក្សាមាសអន្តរជាតិហៅកាត់ថា World Gold Council សូមអរគុណសូម